ប៉ុន្តែលើប្រហែលជាអាច70%ទេក្នុងការលើកទឹកនេះខាងប្អូនអាចជួយបានសម្រាប់ពុកម៉ែបងប្អូនដែលបានផលិតដល់វគ្គនេះបាទជំរាបសួរពុកម៉ែបងប្អូនជាកសិករទាំងអស់គ្នាដែលកំពុងផលិតដំណាំទុរេនបានដល់វគ្គតែឡើងទទួលជាឆេះឬក៏ហៅថាឆេះជាគូនេះប្រកាសថាពុកម៉ែបងប្អូនប្រហែលជាជួបនឹងបញ្ហាជ្រុះគល់បន្ទុយជាពុកម៉ែបងប្អូនឃើញជាក់ស្ដែងនៅនេះជួបច្រើនតែម្ដងបញ្ហានេះគឺដោយសារគាត់អត់បានបន្ថយទឹកនៅវគ្គតែបែករិនទឹកអំពៅធ្វើឲ្យនៅពេលការបែកបោសឃើញថាវារៀងលើសទឹកបន្តិចប៉ុន្តែលើប្រហែលជាអាច70%ទេក្នុងការលើសទឹកនេះប៉ុន្តែវាមិនជាបញ្ហាសម្រាប់ខាងផលិតផលស្ដេចដំរីខៀវខាងប្អូនទេសម្រាប់បញ្ហាដែលមានការជ្រុះគល់ដងជាមួយនឹងវគ្គកតុយជានេះមានការរេះគល់ដងបែបនេះបើសិនជាពុកម៉ែបងប្អូនមានវិធីសាស្ត្រក្នុងការបាញ់ទុកវាទេគឺគ្រោះថ្នាក់វាអាចនឹងជ្រុះច្រើនជាងនេះទៀតហើយមុំដល់តែផុតអាយុ65ថ្ងៃក្រោយពេលបោះផ្កាវាអាចនឹងសល់បរិមាណចំនួនផ្លែលើដើមតិចបើសិនជាពុកម៉ែបងប្អូនអត់មានវិធានការទប់ស្កាត់សម្រាប់ខាងប្អូនមានរូបមន្តពិសេសមួយសម្រាប់ប្រើជាផលិតផលរបស់អេស្ប៉ាញទើបនាំចូលការផលិតផលស្ដេចដំរីខៀវតែទី1គឺជាមួយនឹងដំរីកាបូមេកចំនួន2គីឡូបូកជាមួយនឹងដំរីកាល់ស៊ី1លីត្របូកជាមួយនឹងដំរីសេនបូ1គីឡូបូកជាមួយនឹងបូរុន1លីត្រចំពោះ4មុខនេះពុកម៉ែបងប្អូនយកមកលាយគ្នាជាមួយនឹងទឹក1000លីត្រចំពោះទឹក1000លីត្រគឺពុកម៉ែបងប្អូនយកបាញ់នៅលើផ្កាឲ្យជោគទាំងពោះមេឃទាំងផ្កាទាំងដងផ្កាតែម្ដងហើយនឹងបាញ់លើស្លឹកផងដែរចំពោះដំរីកាបូមេករបស់ប្អូននេះលក្ខណៈពិសេសរបស់វានោះគឺវាមានពពួកកាល់ស្យូមដល់ 25% ហើយមានម៉ាញ៉េស្យូមដល់ 1.5% ទៀតបន្ទាប់មកជាមួយនឹងដំរីកាល់ស៊ីខាងបងប្អូននេះគឺមានលក្ខណៈពិសេសខ្លាំងបំផុតត្រង់ដែលវាមានពពួកកាល់ស្យូម 10% ហើយវាមានជាមួយនឹងខាងសូដ្យូមសារធាតុសូដ្យូមគឺចំនួន 5% ក្នុង10ចំដោះ1លីត្រហ្នឹងចំពោះសូដ្យូមពុកម៉ែបងប្អូនដឹងស្រាប់ហើយគឺជាសារធាតុមួយដែលផ្សារភ្ជាប់ជាកាវស្អិតសម្រាប់ធ្វើឲ្យដំណាំទុរេនរបស់ពុកម៉ែបងប្អូនវគ្គនេះគឺហានិភ័យក្នុងការជ្រុះវគ្គកតុយជានេះតិចបំផុតពេលដែលយើងប្រើហើយដោយសារវាមានពពួកសូដ្យូមដល់ 5% ហើយជាមួយនឹងកាល់ស្យូមអុកស៊ីត 10% ទៀតក្នុងនោះអញ្ចឹងសរុបមកវិញបើសិនជាពុកម៉ែបងប្អូនបានដល់ដំណាក់កាលនេះជួបបញ្ហាបែបនេះបាញ់ប្រឆាំងការជ្រុះដើម្បីឲ្យសណ្ដងនឹងវាមាំឲ្យវានៅស្វិតកុំឲ្យជ្រុះនៅវគ្គនេះអាចតាក់ទងជាមួយដេប៉ូដែលនៅជិតពុកម៉ែបងប្អូនតែម្ដងឬក៏អាចតាក់ទងជាមួយនឹងខាងទីផ្សារឬក៏អាចតាក់ទងមកអូនផ្ទាល់តែម្ដងក៏បានដើម្បីប្រឹក្សាក្នុងការប្រើប្រាស់បន្ថែមនៅវគ្គដំណាក់កាលគ្រោះថ្នាក់នេះសម្រាប់លេខទូរស័ព្ទរបស់បងប្អូនគឺ015 50 30 93សូមអរគុណ